ជនបរទេសជាច្រើនបានភៀសខ្លួនចេញពីតំបន់ហ្គាហ្សាតាមច្រកព្រំដែនមួយនេះបរទេសជាច្រើននៅមកពីបណ្ដាប្រទេសដូចជាសហរដ្ឋអាមេរិកអង់គ្លេសបារាំងនិងអូស្ត្រាលីបានចាក់ចេញពីតំបន់ហ្គាហ្សាដោយសុវត្ថិភាពនិងបានមកដល់ប្រទេសអេស៊ីបតាមច្រកព្រំដែនរ៉ាហ្វាយោងទៅតាមគេហទំព័រ AP News ដែលបានរាយការណ៍កាលពីថ្ងៃទី2ខែវិច្ឆិកាថ្មីៗនេះថាប្រទេសជាច្រើនបានបញ្ជាក់ថាបរិវត្តរបស់ពួកគេបានចាក់ចេញពីតំបន់ហ្គាហ្សានិងបានឆ្លងកាត់ព្រំដែនរ៉ាហ្វាចូលទៅក្នុងប្រទេសអេស៊ីបដោយសុវត្ថិភាពហើយប៉ុន្តែមិនបានបញ្ជាក់ពីចំនួនពិតប្រាកដនោះទេបាទ3ជាយ៉ាងណាក៏ដោយយោងទៅតាមអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោក Matthew Miller បាននិយាយថាក្រុមជនបរទេសដំបងដែលឆ្លងកាត់ព្រំដែនរ៉ាហ្វាចូលទៅកាន់ប្រទេសអេស៊ីបរួមមានពលរដ្ឋអូទ្រីស31នាក់ពលរដ្ឋអូស្ត្រាលី20នាក់និងពលរដ្ឋបារាំង5នាក់ក្រសួងការបរទេសអូទ្រីសបាននិយាយថាអូទ្រីសគឺជាប្រទេសដំបងគេដែលមានពលរដ្ឋត្រូវបានជម្លៀសដូច្នេះក្រុមមនុស្សដែលចាកចេញភៀសច្រើនសុទ្ធតែជាពលរដ្ឋដែលមានសញ្ជាតិពីរដែលរស់នៅក្នុងតំបន់ហ្គាហ្សាឬទៅសួរសុខទុក្ខសាច់ញាតិរួមទាំងអនិច្ចចំនួន10នាក់ទៀតគូបញ្ជាក់ថាកាលពីថ្ងៃទី1ខែវិច្ឆិកាប្រទេសអេស៊ីបបានយល់ព្រមនៅក្នុងការស្នើសុំរបស់រដ្ឋាភិបាលអ៊ីស្រាអែលដើម្បីបើកច្រកព្រំដែនរ៉ាហ្វាឆ្លើដំបងចាប់តាំងពីមានចំនួនហាម៉ាស់និងអ៊ីស្រាអែលផ្ទុះឡើងដោយអនុញ្ញាតឲ្យអ្នកកាន់លិខិតឆ្លងដែនបរទេសចាកចេញពីតំបន់ហ្គាហ្សាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយច្រកព្រំដែនរបស់អេស៊ីបនឹងបើកក្នុងរយៈពេលមានកំណត់ក៏ដូចជាអនុញ្ញាតឲ្យជនបរទេសនិងអ្នករងរបួសធ្ងន់ធ្ងរចាកចេញតែប៉ុណ្ណោះ